ខេត្តព្រៃវែងរកឃើញអ្នកឆ្លងកូវីដថ្មីចំនួន55អ្នកបន្ថែមទៀតអ្នកឆ្លងសរុបកើនឡើងដល់613អ្នកបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលខេត្តព្រៃវែងវិញម្ដងដោយមានករណីឆ្លងនឹងក៏មិនតិចឡើយនៅក្នុងមួយថ្ងៃទៅមួយថ្ងៃហើយករណីឆ្លងច្រើននេះធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីសំណាក់បងប្អូនប្រជាពលរដ្ឋក៏ដូចជារដ្ឋបាលខេត្តដែលលោកបានរកវិធានការជាបន្តបន្ទាប់ដើម្បីទប់ស្កាត់ករណីឆ្លងរីករាលដាលនៅក្នុងព្រឹត្តិការណ៍សហគមន៍ដែលកើតមាននៅក្នុងមួយរយៈពេលកន្លងទៅនេះករណីដែលកើតមានឡើងនៃជំងឺ Covid នឹងត្រឹមតែខេត្តព្រៃវែងនោះទេទូទាំងប្រទេសជាណាចក្រកម្ពុជាបើគ្រប់25ខេត្តក្រុងទៅហើយដែលត្រូវបានរកឃើញជាបន្តបន្ទាប់នៃជំងឺដ៏កាចសាហាវនេះទោះបីជាយ៉ាងណាក៏ដោយក៏សង្ឃឹមថាបងប្អូនប្រជាពលរដ្ឋចូលរួមសហការនិងប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថានៅពេលបច្ចុប្បន្នករណីរកឃើញជាបន្តបន្ទាប់ជារឿងមួយដ៏មានការព្រួយបារម្ភហើយព្រួយបារម្ភទៀតដោយមួយរយៈចុងក្រោយនេះដោយបងប្អូនប្រជាពលរដ្ឋជាច្រើនលោកបែរជាលែងសូវខ្វល់រឿងកូវីដហើយហាក់បីដូចជាភ្លេចបាត់មួយអន្លើហើយនៅក្នុងករណីនេះផងដែរបើយោងទៅតាមការបញ្ជាក់អំពីរដ្ឋបាលខេត្តព្រៃវែងលោកបានឲ្យដឹងថានៅក្នុងថ្ងៃទី4ខែមិថុនាឆ្នាំ2021រដ្ឋបាលខេត្តព្រៃវែងបានរកឃើញករណីឆ្លងកូវីដចំនួន55នាក់បន្ថែមទៀតតាមរយៈការតេស្តដោយ repeat test ដោយតេស្តរហ័សនៅក្នុងមូលដ្ឋាននៅក្នុងស្រុកក្រុងក៏ដូចជានៅក្នុងភូមិឃុំមួយចំនួនដូចតទៅនេះទី1ក្រុងព្រៃវែងរកឃើញចំនួន3នាក់ទី2ស្រុកព្រះស្ដាញ់ចំនួន29នាក់ទី3ស្រុកបាភ្នំចំនួន10នាក់ទី4ស្រុកពីស្រុកពោរៀងចំនួន1នាក់ទី5ស្រុកស្វាយអន្តរចំនួន3នាក់ទី6ស្រុកមេសាំងចំនួន2នាក់ទី7ស្រុកពីមរចំនួន3នាក់ទី8ស្រុកពីមជោចំនួន2នាក់ទី9ស្រុកត្របែកចំនួន3ម្នាក់ទី10ស្រុកកំចាយមារចំនួនម្នាក់ផងដែរដែលបច្ចុប្បន្នអ្នកជំងឺកូវីដទាំង55អ្នកខាងលើកំពុងតែសម្រាប់ជាបាននៅមន្ទីរពេទ្យបងឯកខេត្តនិងតាមមន្ទីរពេទ្យបាបងឯកស្រុករបស់ពួកគេនីមួយបើជាថ្មីម្ដងទៀតចំពោះអ្នកដែលបានប្រស្រ័យតាក់ទងប៉ាពាល់ផ្ទាល់ឬក៏ប្រយោលជាមួយនឹងបុគ្គលដែលមានវិជ្ជមានកូវីដខាងលើសូមដាក់ខ្លួនឲ្យនៅដាច់ដោយឡែកតាមដានសុខភាពរបស់ខ្លួនរយៈពេល14ថ្ងៃនិងរាយការណ៍មកកាន់អាជ្ញាធរដើម្បីយកវត្ថុសំណាក់និងធ្វើតេស្តក៏ដូចជាធ្វើចត្តាឡីសាឲ្យបានទាន់ពេលវេលាសូមបញ្ជាក់គិតត្រឹមថ្ងៃទី4បើខែមិថុនាឆ្នាំ2021ខេត្តព្រៃវែងមានអ្នកឆ្លងកូវីដសរុបចំនួន613នាក់អ្នកជាសះស្បើយចំនួន253នាក់និងអ្នកកំពុងតែសម្រាប់ជាបាយចំនួន354នាក់និងអ្នកមានករណីបាត់បង់ជីវិតចំនួន6នាក់ផងដែរករណីនេះក៏ដូចនេះបាទសូមបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទត្រូវតែចូលរួមសហការឲ្យបានមឹងម៉ាត់ដើម្បីទប់ស្កាត់ការចម្លងក៏ដូចជាទប់ស្កាត់ការរីករាលដាលនៃជំងឺដ៏កាចសាហាវនេះបើសិនជាបងប្អូនមិនចូលរួមសហការទេយើងមិនដឹងថាពេលណាថ្ងៃណានឹងត្រូវបានបញ្ចប់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះឡើយដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like